ជាតិខ្មែរហើយបន្តិចទៀតគឺសូមបាទសូមសោដាខ្មែរyou
ៃហើយជួយ subscribe ជួយ like ជួយ share ដើម្បីផ្សាយបន្តទៅកាន់ប្រិយមិត្តបានគ្រប់គ្រប់គ្នាសូមអរគុណ